ទស្សនិកជនជាទីមេត្រីប្រទេសអ៊ុយក្រែននឹងលើកឡើងពីបញ្ហាអាវុធអយុត្តិធម៌នៅក្នុងដំណាក់ទេសនកិច្ចរបស់រដ្ឋមន្ត្រីអាល្លឺម៉ង់នេះដោយយោងទៅតាមការចេញផ្សាយពីសារព័ត៌មាន AP នៅថ្ងៃច័ន្ទទី7ខែកុម្ភៈឆ្នាំ2022សូមបញ្ជាក់ផងដែរថាដំណាក់ទេសនកិច្ចរបស់រដ្ឋមន្ត្រីអាល្លឺម៉ង់ខាងលើគឺជាលើកទី2ហើយនៅក្នុងរយៈពេល3សប្តាហ៍មកនេះរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោកស្រីអានេឡាបាបាក់បានសន្យាគាំទ្រយ៉ាងច្បាស់លាស់ចំពោះអ៊ុយក្រែននៅថ្ងៃច័ន្ទខណៈដែលលោកស្រីបានធ្វើដំណើរទៅកាន់ទីក្រុងគៀវដែលចង់ឲ្យទីក្រុងបាឡាំងធ្វើអ្វីបន្ថែមទៀតដើម្បីជួយប្រទេសនេះទប់ទល់នឹងការវាយប្រហាររបស់រុស្ស៊ីនេះបយងតាមការចេញផ្សាយរបស់សារព័ត៌មាន AP នៅថ្ងៃច័ន្ទទី7ខែកុម្ភៈឆ្នាំ2022មន្ត្រីអ៊ុយក្រែនបានរិះគន់អាល្លឺម៉ង់ជាសាធារណៈចំពោះការបដិសេធមិនលក់អាវុធការពារដល់ទីក្រុងគៀវនិងចំពោះការស្ទាក់ស្ទើររបស់ខ្លួនក្នុងការបិទលំហូរអ៊ុស្មានតាមរយៈបំពង់បង្ហូរអ៊ុស្មាន Nord Stream 2ពីប្រទេសរុស្ស៊ីប្រសិនបើទីក្រុងមូស្គូបើកការវាយប្រហារដំណើរទស្សនកិច្ចរបស់លោកស្រីបាបុកទៅកាន់ទីក្រុងគៀវគឺជាលើកទី2ហើយក្នុងរយៈពេល3សប្តាហ៍ដែលជាសកម្មភាពរបស់មន្ត្រីជាន់ខ្ពស់មកពីប្រទេសសមាជិក NATO ដើម្បីបង្ហាញពីសាមគ្គីភាពជាមួយអ៊ុយក្រែនចាប់តាំងពីប្រទេសរុស្ស៊ីបានប្រមូលផ្តុំកងទ័ពរាប់ម៉ឺននាក់នៅជិតព្រំដែនរបស់ខ្លួនលោកស្រីបានគូបញ្ជាក់ថាក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់ខ្ញុំទៅកាន់ទីក្រុងគៀវខ្ញុំនឹងបញ្ជាក់ជាថ្មីម្ដងទៀតនៅកន្លែងដែលយើងឈរខណៈដែលអ៊ុយក្រែនជាដៃគូរបស់សហភាពអឺរ៉ុបអង្គការ NATO និងក្រុម G7 ដោយគ្មានលក្ខខណ្ឌណាមួយដែលអាចដោះដូរសម្រាប់ការបំពានលើបូរណភាពទឹកដីនៃប្រទេសនេះទេលោកស្រីបន្តថារួមគ្នាយើងនឹងឆ្លើយតបទៅនឹងការឈ្លានពានរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនជាមួយនឹងវិធានការតឹងតែងនិងជាក់ស្ដែងបំផុតកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ